បាទសួស្តីនៅក្នុងចំណុចនេះគឺយើងនិយាយទៅលើគូរេដុកបាទជាគូរេដុកគេថាគូរេដុកគឺជាគូដែលអុកស៊ីតកគឺមានអុកស៊ីតកនិងរេដុកបាទនិងរេដុកជាប្រភេទគីមីតែមួយបាទភាគច្រើនយើងសរសេរគូរេដុកថាជាអុកស៊ីតកមុនតបមកយើងសេរេដុកក្រោយបាទឧទាហរណ៍យើងមើលគូរេដុកខាងក្រោមគឺមានសូដ្យូមបាទអ៊ីយ៉ុងសូដ្យូមនិងសូដ្យូមអញ្ចឹងសូដ្យូមគឺជាអុកស៊ីតកបាទដែលរងរេដុកកម្មចាប់យកអេឡិចត្រូនដើម្បីក្លាយទៅជារេដុកបាទរេដុកគឺលោហៈសូដ្យូមបាទប្រាក់ក៏ដូចគ្នាដែរបាទគឺប្រាក់យើងសិយអ៊ីយ៉ុងប្រាក់មុននឹងប្រាក់ហើយតាមលំនាំក្លាសមីកាអេឡិចត្រូនិកចឹងយើងសេបានអ៊ីយ៉ុងប្រាក់បូក1អេឡិចត្រូនបាទយើងនឹងទទួលបានលោហៈប្រាក់បាទហើយហូហែមកមានម៉ាញ៉េស្យូមអ៊ីយ៉ុងម៉ាញ៉េស្យូមនិងម៉ាញ៉េស្យូមបាទអ៊ីយ៉ុងតុងដែងនិងតុងដែងអ៊ីយ៉ុងសង្កសីនិងសង្កសីគឺយើងសេអូស៊ីតកមុននិងរេដុកក្រោយបាទអ៊ីយ៉ុងអាលុយមីញ៉ូមនិងអាលុយមីញ៉ូមអ៊ីយ៉ុងមាសហើយនឹងលោហៈមាសបាទចឹងយើងមើលចំណុចបន្ទាប់នេះគឺជាការធ្វើចំណែកថ្នាក់គូរេដុកបាទអានេះគឺបើអាឆោនេះគឺជាអេឡិចត្រូនវល់បាទគឺមានន័យថាអេឡិចត្រូនវល់កាន់តែកើនបាទគឺរាប់បើយើងទៅតាមបណ្ដោយទិសដៅអេឡិចត្រូនវល់គឺយើងសំដៅទៅលើអុកស៊ីតកកើនបាទគឺអំណាចអុកស៊ីតកកើនមានន័យថាមាសដែលនៅខាងលើនេះគឺមានគឺជាអុកស៊ីតកមានលក្ខណៈអុកស៊ីតកខ្លាំងជាងប៉ូតាស្យូមនៅខាងក្រោមនេះបាទអានឹងអុកស៊ីតកអញ្ចឹងមាសគឺមានតំណោធ្វើតលំនាំរេដុកកម្មគឺលំនាំចាប់យកអេឡិចត្រូនដើម្បីក្លាយទៅជាបាទទៅជាលោហៈមាសនេះបាទហើយលោហៈមាសនឹងគឺមានអំណាចរេដុកទៀបមានអំណាចរេដុកខ្សោយគឺខ្សោយជាងប៉ូតាស្យូមបាទបើសិនយើងគិតទៅលើរេដុកដែលធ្វើលំនាំអុកស៊ីតកម្មដែលលំនាំអុកស៊ីតកម្មគឺបោះបង់អេឡិចត្រូនបាទបោះបង់អេឡិចត្រូនអានេះគឺចាប់យកអេឡិចត្រូនអុកស៊ីតកហ្នឹងបាទគឺធ្វើលំនាំរេដុកម្មគឺចាប់យកអេឡិចត្រូនបាទចាប់យកអេឡិចត្រូនចំណុចចុងក្រោយគឺវិធានកាម៉ាបាទបើយើងសរសេរវិធានកាម៉ាយើងសរសេរគូរេដុកដែលមានអេឡិចត្រូនវល់ខ្លាំងនៅខាងលើបាទហើយគូរេដុកខ្សោយដែលមានអេឡិចត្រូនវល់ខ្សោយតូចជាងនេះនៅខាងក្រោមតបមកយើងគូសញ្ញាកាម៉ាសញ្ញាកាម៉ានឹងគឺមានន័យថាអុកស៊ីតកខ្លាំងប្រតិកម្មជាមួយនឹងរេដុកខ្លាំងហើយឲ្យផលទៅជាអុកស៊ីតកខ្សោយនិងរេដុកខ្សោយបាទរេដុកខ្សោយជាឧទាហរណ៍បើសិនជាយើងសរសេរយើងចង់សរសេរសមីការតាងអុយលោហៈសង្កសីជាមួយនឹងសូដ្យូមប្រាក់នេះនីត្រាតដូច្នេះយើងសរសេរវិធានកាម៉ាមកបាទយើងគូសវិធានកាម៉ាមកគឺខ្ញុំមិនគូសទៀតទេខ្ញុំសេរនៅខាងលើតែម្ដងទេបាទអុកស៊ីតកខ្លាំងបាទគឺអ៊ីយ៉ុងប្រាក់បាទអ៊ីយ៉ុងប្រាក់ប្រាក់បោកសំតោប្រាក់បោកអត់មាន2បោកទេបាទហើយរេដុកខ្សោយគូរបស់ប្រាក់គឺប្រាក់បោកហើយនឹងប្រាក់បាទហើយគូរបស់សង្កសីគឺសង្កសីបោកបាទ
សង្កសីពីរបូកនិងសង្កសីបាទសង្កសីដូច្នេះយើងសរសេរមកយើងសរសេរប្រាក់បូកមកបាទយើងសរសេរយើងគូវិធានកម្មានេះមកហើយយើងសរសេរប្រាក់បូកបាទប្រាក់បូកបូកនឹងប្រាក់បាទប្រាក់ហើយជាមួយនឹងសង្កសីបូកពីរបូកបាក់បូកជាមួយនឹងសង្កសីបាទលោហៈសង្កសីអញ្ចឹងយើងសរសេរប្រតិកម្មមកគឺរេឌូកខ្លាំងគឺជាអាយ៉ងប្រាក់បាទអាយ៉ងប្រាក់បោកជាមួយនឹងរេឌូកខ្លាំងគឺសង្កសីបាទដែលអាយ៉ងប្រាក់ហ្នឹងគឺជាអុកស៊ីតកខ្លាំងគឺវាធ្វើរេឌូកម្មគឺវាធ្វើការចាប់យកអេឡិចត្រុងបាទចាប់អេឡិចត្រុងពីសង្កសីវានឹងក្លាយទៅជារេឌូកខ្សោយបាទរេឌូកខ្សោយគឺសង្កសីអុកស៊ីតកខ្សោយសំទោសបាទអុកស៊ីតកខ្សោយយើងសេរេឌូកខ្សោយមុនក៏បានបាទរេឌូកខ្សោយគឺប្រាក់បាទគឺលោហៈប្រាក់បាទអញ្ចឹងអុកស៊ីតកខ្លាំងដែលជាអ៊ីយ៉ងប្រាក់នេះចាប់យកអេឡិចត្រុងពីសង្កសីដែលជារេឌូកខ្លាំងគឺអ្នកដែលបោះបង់អ្នកដែលធ្វើលំនាំអុកស៊ីតកម្មខ្លាំងបាទពួកគាត់ជារេឌូកខ្លាំងបាទដូច្នេះគាត់ធ្វើលំនាំអុកស៊ីតកម្មគឺលំនាំបោះបង់អេឡិចត្រុងទៅឲ្យប្រាក់ប្រាក់គឺជាអុកស៊ីតកគាត់មានលំនោធ្វើរេឌូកម្មគឺចាប់យកអេឡិចត្រុងពីសង្កសីដើម្បីក្លាយទៅជាលោហៈប្រាក់នេះបាទដែលជារេឌូកខ្សោយរេឌូកខ្សោយហើយសង្កសីនេះពេលដែលបោះអេឡិចត្រុងទៅឲ្យគេគឺคล้ายទៅជាអុកស៊ីតកខ្សោយបាទអញ្ចឹងមេរៀននេះចប់តែប៉ុណ្ណេះសង្ឃឹមថាយើងចេះសរសេរនៅវិធានកាម៉ានិងស្គាល់គូរេដុកបាទ